ដោយមិនសូវអើពើជាមួយនឹងបញ្ហាធ្លាក់ចុះដុនដាបនៃការរំលាយលទ្ធិប្រជាធិបតេយ្យជាស្ថាពរនិងសិទ្ធិមនុស្សនៅកម្ពុជាក្រៅពីជំនួយហើយនឹងប្រាក់កម្ចីនេះយើងដឹងថាជាគុណគេគិតអំពីរឿងសេដ្ឋកិច្ចរបស់គេនឹងច្រើនជាងបាទអញ្ចឹងជាមិនសូវជាខ្វល់នឹងប្រយោជន៍ប្រទេសណាទេគឺថាគេនយោបាយការបរទេសគេគឺធ្វើម៉េចឲ្យប្រទេសគេបានរីកចម្រើនមកអញ្ចឹងខ្ញុំគិតថាជប៉ុនមិនងាយនឹងធ្វើការប្រកាសយើងថាដាក់ពមៀនឬផ្ដំទៀតទោសទៅលើប្រទេសណាមួយងាយដូចជាប្រទេសដទៃទៀតទេបាទព្រោះជប៉ុនគិតពីរឿងសេដ្ឋកិច្ចហើយយើងឃើញថាថ្ងៃទោះបីយើងមិនទាន់មានបានជំនួយពីប្រទេសជប៉ុនឬក៏ជាការវិនិយោគទុនអីក៏យើងឃើញថារថយន្តអីក៏យើងប្រើរបស់ជប៉ុននឹងច្រើនដែរបាទជប៉ុនគេគិតទីផ្សារនឹងជារឿងធំបាទលោកបណ្ឌិតមាសនេះបន្តថាក្នុងពេលជាមួយគ្នានេះសម្រាប់កម្ពុជាបច្ចុប្បន្នក៏អាចនឹងមានផងដែរការប្រកួតប្រជែងគ្នាផ្នែកនយោបាយការបរទេសដើម្បីការពារអត្ថប្រយោជន៍យុទ្ធសាស្ត្រនៅក្នុងតំបន់អាស៊ីអាគ្នេយ៍រវាងមហាអំណាចសេដ្ឋកិច្ចធំពីរគឺជប៉ុននិងចិនផងដែរការលើកឡើងរបស់លោកបណ្ឌិតមាសនេះយ៉ាងដូចនេះធ្វើឡើងស្របពេលដែលប្រទេសជប៉ុនបានចុះហត្ថលេខាសម្រាប់ផ្ដល់ហិរញ្ញប្បទានសរុបជាទឹកប្រាក់ជាង$90 លានអាមេរិកដល់របបលោកហ៊ុនសែនដែលក្នុងនោះរួមមានទឹកប្រាក់ជាង$4.6 លានជាជំនួយឥតសំណងសម្រាប់អនុវត្តគម្រោងកម្មវិធីអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមនៅកម្ពុជានិងទឹកប្រាក់ជិត$86 លានជាទឹកប្រាក់កម្ចីឥណទានសម្បទានសម្រាប់អនុវត្តគម្រោងពង្រីកប្រព័ន្ធខ្សែបញ្ជូននិងចែកចាយអគ្គិសនីនៅរាជធានីភ្នំពេញជំហានទី2ការចុះហត្ថលេខានេះធ្វើឡើងនៅក្នុងដំណើរទស្សនកិច្ចរយៈពេល1ថ្ងៃរបស់រដ្ឋមន្ត្រីការបរទេសជប៉ុនលោក Taro Kono មកកាន់កម្ពុជាកាលពីថ្ងៃទី8 ខែមេសាដែលលោកបានជួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនលោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី8 ខែមេសាឲ្យដឹងថាក្នុងជំនួបនោះលោក Taro Kono បានប្រាប់ទៅលោកថាគោលបំណងរបស់ជប៉ុនគឺធ្វើយ៉ាងណាជួយដល់កម្ពុជាឲ្យក្លាយទៅជាប្រទេសមួយដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030លើសពីនេះទៀតភាគីជប៉ុនក៏បានសម្ដែងចំណាប់អារម្មណ៍ក្នុងការជួយដល់ប្រទេសកម្ពុជាលើវិស័យមួយចំនួនដូចជាវិស័យដឹកជញ្ជូនឬ Logistics រួមមានការគ្រប់គ្រងកំពង់ផែតំបន់សេដ្ឋកិច្ចពិសេសនិងការអភិវឌ្ឍធនធានមនុស្សជាដើមជាមួយគ្នានេះភាគីជប៉ុនក៏បានអញ្ជើញលោកហ៊ុនសែនឲ្យទៅចូលរួមកិច្ចប្រជុំកំពូលជប៉ុនមេគង្គដែលនឹងប្រព្រឹត្តទៅនៅប្រទេសជប៉ុននៅរដូវស្លឹកឈើជ្រុះនាពេលខាងមុខនេះជាការឆ្លើយតបក្រៅពីបានថ្លែងអំណរគុណចំពោះភាគីជប៉ុនដែលលោកហ៊ុនសែនថាបានជួយកម្ពុជាក្នុងការស្វែងរកសុខសន្តិភាពក្នុងការស្ដារនិងអភិវឌ្ឍប្រទេសជាតិលោកហ៊ុនសែនក៏បានប្រកាសគាំទ្រចំពោះកិច្ចប្រជុំកំពូលជប៉ុនមេគង្គនេះដែលប្រទេសជប៉ុនជាអ្នករៀបចំធ្វើជាម្ចាស់ផ្ទះហើយដែលលោកចាត់ទុកថាមានសារៈសំខាន់ជាពិសេសសម្រាប់ការតភ្ជាប់ទំនាក់ទំនងស្របគ្នានឹងការធ្វើសមាហរណកម្មអាស៊ានលោកហ៊ុនសែនក៏បានគូបញ្ជាក់ដែរថាកន្លងមកជប៉ុនតែងតែជួយដល់កម្ពុជាទាំងវិស័យហេដ្ឋារចនាសម្ព័ន្ធកំពង់ផែទឹកស្អាតការពារទឹកជំនន់និងសង្គ្រោះបន្ទាន់ហើយថាប្រទេសទាំងពីរកំពុងតែជំរុញនិងបង្កើនកិច្ចសហប្រតិបត្តិការជាពិសេសលើវិស័យវិនិយោគពាណិជ្ជកម្មទេសចរណ៍ដែលទាំងអស់នេះជាសក្តានុពលនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរផងដែរលោកហ៊ុនសែនមិនបានបញ្ជាក់ឲ្យដឹងទេថាតើភាគីជប៉ុនបានលើកឡើងអំពីបញ្ហាដែលខ្លួនចង់ឲ្យមានកិច្ចចរចាបញ្ចប់ចំនួននយោបាយរវាងអ្នកនយោបាយខ្មែរនិងខ្មែរដែលឬក៏យ៉ាងណានោះទេនៅក្នុងជំនួបនេះក៏ប៉ុន្តែលោកហ៊ុនសែនបានឆ្លៀតសរសេរសារឌឺដងនៅលើទំព័រ Facebook របស់លោកនៅមុនជំនួបនេះថាទន្ទឹមនឹងប្រទេសជប៉ុនជាមិត្តកំពុងមកផ្ដល់ជំនួយដល់កម្ពុជាក្រុមជនខិលខូចមួយចំនួនអាចបំពុលព័ត៌មានទៅជារឿងមិនល្អដោយដែលពួកគេធ្លាប់ធ្វើលោកហ៊ុនសែនសរសេរបន្តថាជប៉ុនមិនធ្វើអ្វីឲ្យប៉ះពាល់ដល់សន្តិភាពនិងការរីកចម្រើនរបស់កម្ពុជានោះឡើយយ៉ាងណាក៏ដោយឧបករណ៍ឃោសនារបស់លោកហ៊ុនសែនបានស្រង់ប្រសាសន៍លោកអៀងសុផាឡែតជំនួយការផ្ទាល់របស់លោកហ៊ុនសែនដែលលោកបានបញ្ជាក់ថាភាគីជប៉ុនមិនបានលើកឡើងអំពីបញ្ហានយោបាយជាមួយលោកហ៊ុនសែននៅក្នុងជំនួបនោះឡើយទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសជប៉ុននៅពេលនេះធ្វើឡើងនៅរយៈពេលតែប្រមាណសប្តាហ៍ក្រោយដំណើរទស្សនកិច្ចរបស់ទីប្រឹក្សានាយករដ្ឋមន្ត្រីជប៉ុនទទួលបន្ទុកកិច្ចការសន្តិសុខជាតិគឺលោក Kentaro Sonora កាលពីចុងខែមីនាកន្លងទៅដែលកាលនោះលោកធ្លាប់បានស្នើឲ្យមានការចរចាគ្នារវាងរបបលោកហ៊ុនសែននិងគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែសំណើនេះត្រូវបានបរាជ័យទៅវិញដោយសារតែលោកហ៊ុនសែនបានប្រកាសទាត់ចោលសំណើនេះយ៉ាងដាច់អហង្ការលោកបណ្ឌិតមាសនេះយល់ថាការដែលជប៉ុនមិនលើកយករឿងនយោបាយមកនិយាយនៅក្នុងដំណើរទស្សនកិច្ចនេះគឺម្យ៉ាងដោយសារតែជប៉ុនមិនចង់ធ្វើឲ្យរឿងនេះក្លាយទៅជាឧបសគ្គនៃដំណើរទស្សនកិច្ចនេះ
ការប្រកាសបន្តផ្ដល់ជំនួយជាបន្តបន្ទាប់របស់ជប៉ុននៅពេលនេះគឺផ្ទុយគ្នាស្រឡះទៅនឹងអ្វីដែលសហគមន៍អន្តរជាតិកំពុងតែព្រួយបារម្ភចំពោះវិបត្តិនយោបាយនិងការរំលាយប្រជាធិបតេយ្យនៅកម្ពុជាទាំងសហភាពអឺរ៉ុបនិងទាំងសហរដ្ឋអាមេរិកសុទ្ធតែបានប្រកាសផ្អាកការផ្ដល់ជំនួយនានាមកកម្ពុជាទាំងវិស័យយោធាអភិវឌ្ឍនិងការបោះឆ្នោតព្រមទាំងដាក់ទណ្ឌកម្មមិនអនុញ្ញាតឲ្យមន្ត្រីរបបលោកហ៊ុនសែននិងក្រុមគ្រួសាររបស់ពួកគេអាចធ្វើដំណើរចេញចូលទៅកាន់ប្រទេសទាំងនេះបានបច្ចុប្បន្នក្រុមប្រទេសទាំងនេះកំពុងតែពិចារណាដាក់ទណ្ឌកម្មសេដ្ឋកិច្ចមកលើរបបលោកហ៊ុនសែនប្រសិនបើគ្មានដំណោះស្រាយនយោបាយណាមួយនោះទេកាលពីពាក់កណ្ដាលខែកុម្ភៈឆ្នាំ2018នេះជប៉ុនក៏បានប្រកាសផ្ដល់ជំនួយដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកូជបូជាហឹបឆ្នោតចំនួន 10000 ហឹបឆ្នោតដែលមានតម្លៃជាទឹកប្រាក់សរុបជាង$7.5 លានឆ្លើយតបទៅនឹងការប្រកាសបន្តផ្ដល់ជំនួយដល់កូជបូដែលអព្យាក្រឹតភាពនិងឯករាជ្យភាពរបស់ស្ថាប័នមួយនេះកំពុងតែចោទជាបញ្ហានោះកូនស្រីលោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជានាពេលនោះបានទាមទារឲ្យរដ្ឋាភិបាលជប៉ុនចេញមុខបកស្រាយពន្យល់អំពីការផ្ដល់ជំនួយរបស់ប្រទេសជប៉ុនដែលបានគាំទ្រដល់ដំណើរការរៀបចំការបោះឆ្នោតនេះកញ្ញាកឹមមនោវិជ្ជាបានសរសេរនៅលើទំព័រ Twitter របស់កញ្ញាថាប្រទេសជប៉ុនត្រូវតែពន្យល់ប្រាប់ដល់ប្រជាពលរដ្ឋខ្មែរឲ្យដឹងអំពីមូលហេតុដែលប្រទេសមួយនេះបានសម្រេចផ្ដល់ការគាំទ្រដល់ដំណើរការបោះឆ្នោតបែបសប្បនិមិត្តនៅគ្រាដែលឆន្ទៈរបស់ពលរដ្ឋខ្មែររាប់លាននាក់ត្រូវបានរបបលោកហ៊ុនសែនប្លន់យកក្នុងអត្ថបទរបស់កាសែតអនឡាញ Asia Times ចេញផ្សាយកាលពីថ្ងៃទី29 ខែមីនាដាក់ចំណងជើងថាហេតុអ្វីបានជាជប៉ុនមិននិយាយរិះគន់លោកហ៊ុនសែនកាសែតនេះបានលើកយកហេតុផលចម្បងមួយចំនួនដែលបណ្ដាលឲ្យជប៉ុនអនុវត្តគោលនយោបាយការបរទេសបែបទន់ភ្លន់និងមិនប្រទាំងប្រទើសជាមួយលោកហ៊ុនសែនដែលក្នុងនោះរួមមានហេតុផលដែលថាជប៉ុនចង់រក្សានៅឥទ្ធិពលនយោបាយនិងសេដ្ឋកិច្ចដ៏រឹងមាំនិងយូរអង្វែងរបស់ខ្លួននៅក្នុងប្រទេសកម្ពុជានិងទី2គឺជប៉ុនកំពុងដាក់ចេញនៅយុទ្ធសាស្ត្រ Indo-Pacific បែបសេរីនិងបើកចំហរបស់ខ្លួនដែលមានការគាំទ្រពីសហរដ្ឋអាមេរិកអូស្ត្រាលីនិងឥណ្ឌាដើម្បីទប់ទល់នឹងឥទ្ធិពលរបស់មហាអំណាចចិននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ក្រោមគំនិតផ្ដួចផ្ដើមវិថីមួយខ្សែក្បាត់មួយរបស់ចិនកម្ពុជានិងជប៉ុនបានចងក្រងនិងចាប់ផ្ដើមបង្កើតទំនាក់ទំនងទ្វេភាគីជាលើកដំបូងក្នុងឆ្នាំ1953គិតមកទល់ពេលបច្ចុប្បន្ននេះទំនាក់ទំនងរវាងកម្ពុជានិងជប៉ុនមានរយៈពេល65ឆ្នាំហើយសម្រាប់ឆ្នាំ2018នេះប្រទេសទាំងពីរក៏កំពុងតែរៀបចំប្រារព្ធខួបរំលឹកអំពីការចងក្រងទំនាក់ទំនងការទូតរយៈពេល65ឆ្នាំរបស់ខ្លួនតាមរយៈការរៀបចំឲ្យមាននៅសកម្មភាពនិងព្រឹត្តិការណ៍ការទូតនានាកាលពីឆ្នាំ2013កន្លងទៅកម្ពុជានិងជប៉ុនបានបង្កើនទំនាក់ទំនងទ្វេភាគីនេះឲ្យក្លាយទៅជាទំនាក់ទំនងដៃគូយុទ្ធសាស្ត្រអស់រយៈពេលជាច្រើនទសវត្សរ៍នៃចំណងទំនាក់ទំនងនេះជប៉ុនបានព្យាយាមបន្សល់ទុកនៅកេរដំណែលវិជ្ជមានជាច្រើនដល់កម្ពុជានិងប្រជាពលរដ្ឋខ្មែរតាមរយៈកិច្ចខិតខំប្រឹងប្រែងព្រួយផ្ដើមឲ្យមានឡើងនៅការបញ្ចប់សង្គ្រាមស៊ីវិលបង្ហូរឈាមរវាងខ្មែរនិងខ្មែរតាមរយៈការចុះកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1991ការធ្វើជាប្រធានបេសកកម្មអាជ្ញាធរអន្តរកាលរបស់អង្គការសហប្រជាជាតិនៅកម្ពុជាហៅកាត់ថាអ៊ុនតានឹងការដើរតួនាទីចូលរួមសម្របសម្រួលនយោបាយរវាងភាគីខ្មែរនិងខ្មែរជាបន្តបន្ទាប់នៅក្នុងសម័យព្រះរាជាណាចក្រកម្ពុជាទី2នេះជប៉ុនក៏ធ្លាប់ជាម្ចាស់ជំនួយដ៏ធំជាងគេបង្អស់នៅកម្ពុជាសម្រាប់ការស្ដារនិងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចនិងការចូលរួមបណ្ដុះបណ្ដាលធនធានមនុស្សនៅកម្ពុជាផ្នែកមួយនៃការដែលជប៉ុនព្យាយាមផ្ដល់ជំនួយយ៉ាងច្រើនសន្ធឹកសន្ធាប់និងបង្កើតរូបភាពជាកេរដំណែលវិជ្ជមាននៅកម្ពុជានៅពេលនេះគឺដោយសារតែជប៉ុនចង់លុបលាងនៅប្រវត្តិអតីតកាលយ៉ាងអវិជ្ជមានរបស់ខ្លួនដែលប្រទេសនេះបានប្រព្រឹត្តមកលើប្រទេសកម្ពុជានិងប្រជាជនខ្មែរកាលពីអំឡុងសម័យសង្គ្រាមលោកលើកទី2កាលនោះប្រទេសជប៉ុនបានលុកលុយនិងដាក់ប្រទេសកម្ពុជាក្រោមនឹមត្រួតត្រាអាណានិគមរបស់ខ្លួននៅចន្លោះឆ្នាំ1941ដល់ឆ្នាំ1945មិនត្រឹមតែប៉ុណ្ណោះប្រទេសជប៉ុនថែមទាំងបានកាត់ទឹកដីដែលជាកេរដំណែលរបស់បុព្វបុរសខ្មែរចំនួន3ខេត្តទៅឲ្យសៀមឬប្រទេសថៃជាអ្នកគ្រប់គ្រងដែលក្នុងនោះរួមមានខេត្តសៀមរាបបាត់ដំបងនិងខេត្តកោះកុងព្រមទាំងតំបន់មួយចំនួនធំនៃជួរភ្នំដងរែកអ្នកវិភាគលើកឡើងថាកេរដំណែលប្រវត្តិសាស្ត្រអវិជ្ជមានទាំងនេះនឹងនៅតែបន្តដកជាប់នៅក្នុងផ្នត់គំនិតជនជាតិខ្មែរប្រសិនបើជប៉ុននាពេលបច្ចុប្បន្ននេះសម្រាប់ចូលដៃចូលជើងជាមួយរបបលោកហ៊ុនសែនដែលត្រូវបានសហគមន៍អន្តរជាតិថ្កោលទោសថាបានរំលាយនិងគាស់រំលើងលទ្ធិប្រជាធិបតេយ្យជាស្ថាពរនៅកម្ពុជានោះខ្ញុំបានមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី
Washington ចាសសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់បទសម្ភាសន៍រវាងលោកមានរិទ្ធនៃវិទ្យុអស៊ីសេរីជាមួយនឹងលោកបណ្ឌិតមាននេះពាក់ព័ន្ធនឹងការវិភាគនិងប្រតិកម្មរបស់លោកជុំវិញករណីដែលប្រទេសជប៉ុននៅតែបន្តផ្ដល់ជំនួយដល់របបក្រុងភ្នំពេញចាសបទសម្ភាសន៍នេះលោកអ្នកនាងនឹងបានស្ដាប់នាពេលបន្តិចទៀតនេះលោកអ្នកនាងជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានប្រកាសជាផ្លូវការកំណត់យកថ្ងៃអាទិត្យទី29ខែកក្កដាខាងមុខគឺជាថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ក្នុងសេចក្តីប្រកាសព័ត៌មានរបស់កោជបកាលពីថ្ងៃសៅរ៍ទី7ខែមេសាក៏បានបង្ហាញពីចំនួនអាសនៈនៃមណ្ឌលនីមួយៗនៅទូទាំងរាជធានីខេត្តគឺកើនឡើងដល់ចំនួន125អាសនៈដែលលើសពីការបោះឆ្នោតនីតិកាលទី5មានចំនួន123អាសនៈចំនួនកើនឡើងបន្ថែមពីអាសនៈនេះគឺនៅខេត្តបរសៃអនុដែលកើនដល់ទៅ3អាសនៈនៅក្នុងសេចក្តីប្រកាសព័ត៌មានដដែលនោះកោជបក៏បានពន្យាដល់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលចង់ចូលរួមយកព័ត៌មានក្នុងដំណើរការបោះឆ្នោតត្រូវតែដាក់ពាក្យស្នើសុំចុះឈ្មោះដើម្បីទទួលបានសម្គាល់ពីកោជបនឹងចាប់ផ្ដើមទទួលពាក្យសុំចុះបញ្ជីគណៈបកនយោបាយចូលឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនចូលឈ្មោះចាប់ពីថ្ងៃទី30ខែមេសារហូតដល់ថ្ងៃទី14ខែឧសភាខាងមុខចារឿងដាច់ដライនៅខេត្តបន្ទាយមានជ័យឯនោះវិញប្រជាប្រដ្ឋដែលមានបញ្ហាដីធ្លីនៅក្រុងប៉ោយប៉ែតចំនួន35គ្រួសារក្រុងនាំគ្នាធ្វើដំណើរទៅរាជធានីភ្នំពេញដើម្បីសុំអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយជំរុញទៅអាជ្ញាធរមូលដ្ឋានដើម្បីចុះវាស់វែងធ្វើប័ណ្ណកម្មសិទ្ធិដីធ្លីស្របច្បាប់ជូនពួកគាត់ចាការស្វែងរកកិច្ចអន្តរាគមន៍នេះដោយសារតែប្រជាប្រដ្ឋបានដាក់ពាក្យស្នើសុំទៅអាជ្ញាធរក្រុងនិងខេត្តអស់រយៈពេលជាច្រើនថ្ងៃមកហើយតែពុំមានដំណោះស្រាយតំណាងពលរដ្ឋដែលមានបញ្ហាដីធ្លីនៅសង្កាត់ប៉ោយប៉ែតលោកម៉ៅសាមឿនឲ្យដឹងនៅថ្ងៃទី8ខែមេសាថាពួកគាត់ចំនួន35គ្រួសារគឺជាពលរដ្ឋក្រីក្រនិងគ្មានប្រាក់សម្រាប់ទិញដីសង់លំនៅឋានថ្មីនោះទេលោកម៉ៅសាមឿនទទូចឲ្យអាជ្ញាធរក្រុងប៉ោយប៉ែតនិងមន្ត្រីពាក់ព័ន្ធធ្វើប័ណ្ណកម្មសិទ្ធិដីធ្លីជូនពួកគាត់ឲ្យបានឆាប់ដើម្បីងាយស្រួលទៅខ្ចីប្រាក់ពីធនាគារធ្វើដើមទុនប្រកបរបរដោះស្រាយជីវភាពប្រចាំថ្ងៃហើយដីដែលជា200ម៉ែត្រជាងហ្នឹងអភិវឌ្ឍស្អីអភិវឌ្ឍដល់លើសម្ដែងនយោបាយគាត់ថាហើយអភិវឌ្ឍ5ឆ្នាំឡើងទៅបើជាបរិវត្តរស់នៅនឹងហើយមិនអភិវឌ្ឍអីទេឲ្យជួលជាប្រជាបរិវត្តទៅប្រជាបរិវត្តអរគុណវាមិនប្រយោជន៍ជាងបើយើងអភិវឌ្ឍយើងមើលប្រជាបរិវត្តនៅនឹងដែរយើងអភិវឌ្ឍអីអាផ្លូវមានស្រាប់ហើយមិនអភិវឌ្ឍផងអភិវឌ្ឍអីអាផ្លូវប្រជាបរិវត្តហ្នឹងណោះវាអត់តែមានសម្រាប់ផលប្រយោជន៍ដល់ប្រជាបរិវត្តផងបាទจากការពីថ្ងៃទី4ខែកុម្ភៈកន្លងទៅមន្ត្រីរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្រុងប៉ោយប៉ែតបានចុះទៅវាស់វែងដីធ្វើប័ណ្ណកម្មសិទ្ធិស្របច្បាប់ជូនប្រជាពលរដ្ឋនៅភូមិក្បាលស្ពាន1ក៏ប៉ុន្តែមន្ត្រីក្រុងប៉ោយប៉ែតមិនបានវាស់ដីរបស់ប្រជាពលរដ្ឋ35គ្រួសារទេដោយយកហេតុផលថាគឺជាដីផ្លូវសាធារណៈប្រជាប្រដ្ឋទាំង35គ្រួសារបានប្រតិកម្មទៅនឹងបញ្ហានេះហើយកាលពីថ្ងៃទី21ខែកុម្ភៈពួកគាត់ក៏បាននាំគ្នាទៅតវ៉ានៅមុខសាលាក្រុងដើម្បីឲ្យអាជ្ញាធរជួយអន្តរាគមន៍ពួកគាត់ក៏ប៉ុន្តែគ្មានដំណោះស្រាយអភិបាលក្រុងប៉ោយប៉ែតលោកសានសៀនហូមានប្រសាសន៍ថារឿងនេះអាជ្ញាធរក្រុងមិនអាចជួយដោះស្រាយជូនប្រជាពលរដ្ឋទាំងនោះបានទេពីព្រោះពួកគាត់រស់នៅលើដីផ្លូវខុសច្បាប់ហើយរឿងនីតិវិធីខ្ញុំក៏មិនហ៊ានដែរយើងមានចិត្តអន្តរាគមន៍ឲ្យអ្វីដែលចង់ធ្វើយើងឲ្យធ្វើណាបានគឺសំខាន់ការសម្រេចរបស់គូបាលក៏តែធ្វើក៏យើងមិនចិត្តអីជួនកាលនៅតាំងពី79ក៏អាចធ្វើបានក៏អាចធ្វើបានវាផ្លូវវាធ្វើឲ្យបើយើងចេះនៅបានក៏នៅទៅកាលណាវាផ្លូវហើយក៏ប៉ុន្តែតំណាងបរដ្ឋលោកម៉ៅសាមឿនអះអាងមកវិញថាពួកគាត់រស់នៅលើដីនោះគឺតាំងពីឆ្នាំ1993មកហើយពេលនោះគឺនៅក្រុងប៉ោយប៉ែតមិនសូវមានមនុស្សរស់នៅហើយម្យ៉ាងទៀតដើមឡើយក៏ពុំមែនជាដីផ្លូវដែរទើបពួកគាត់ទៅតាំងទីលំនៅលើដីនោះមន្ត្រីសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូខេត្តបន្ទាយមានជ័យលោកអិនគង្ជិតដែលបានចុះអង្កេតបញ្ហាដីធ្លីនេះក៏បានអះអាងថាទីតាំងដីដែលប្រជាពលរដ្ឋរស់នៅបច្ចុប្បន្ននោះគឺពុំមែនជាដីផ្លូវសាធារណៈទេដូច្នេះលោកថាបញ្ហានេះអាជ្ញាធរពាក់ព័ន្ធគួរតែធ្វើប័ណ្ណកម្មសិទ្ធិស្របច្បាប់ជូនពួកគាត់ដោយសារតែពួកគាត់មកតាំងទីលំនៅជាច្រើនឆ្នាំមកហើយប្រជាជនគាត់អត់បានដឹងអត់ធ្លាប់ទទួលព័ត៌មានហើយអាជ្ញាធរសង្កាត់ហើយនឹងចូលយកដីក្រុងអត់ធ្លាប់បាន
ផ្សព្វផ្សាយឲ្យគាត់បានដឹងដូច្នេះអេយ៉ាបទរបស់ពួកគាត់ដែលបានកាន់កាប់កន្លងមកហ្នឹងគឺគាត់កាន់កាប់ដោយសុចរិតហើយគាត់កាន់កាប់ដោយជាប់លាប់អញ្ចឹងគាត់បានបំពេញនៅលក្ខខណ្ឌ5យ៉ាងនៃមាត្រា13នៃច្បាប់ភូមិបាលដូច្នេះគួរតែអាជ្ញាធរក្រុងនឹងកាត់នឹងហេតុពិចារណាដើម្បីផ្ដល់ជាកម្មសិទ្ធិឲ្យពួកគាត់ផ្ទៃដីដែលមានបញ្ហានោះគឺជាប្រភេទដីលំនៅឋានទទឹង20ម៉ែត្រនិងបណ្ដោយជាង200ម៉ែត្រគឺស្ថិតនៅភូមិក្បាលស្ពាន1សង្កាត់ប៉ោយប៉ែតប្រជាប្រដ្ឋចំនួន35គ្រួសារដែលបានសង់ទីលំនៅលើដីនោះជាច្រើនឆ្នាំមកហើយខ្លះបានកាន់កាប់ដីទទឹង4x20ហើយខ្លះទៀតទទឹង10x20ម៉ែត្រជាដើមកាលពីចុងខែកុម្ភៈឆ្នាំ2018ពលរដ្ឋចំនួន35គ្រួសារបានដាក់ពាក្យសុំអន្តរាគមន៍ទៅសាលាខេត្តបន្ទាយមានជ័យម្ដងរួចទៅហើយអាជ្ញាធរខេត្តមួយនេះថានឹងដោះស្រាយជូនពួកគាត់ក៏ប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់មានដំណោះស្រាយនៅឡើយលោកម៉ៅសាមឿនអះអាងថាអាជ្ញាធរពន្យាពេលដោះស្រាយនេះគឺធ្វើឲ្យពួកគាត់ជួបការលំបាកកាន់តែខ្លាំងហើយលោកក៏បានបញ្ជាក់ថាប៉ះសិនបើអំឡុងខែមេសានេះអាជ្ញាធរខេត្តមិនអាចដោះស្រាយជូនពួកគាត់បានទេពួកគាត់នឹងនាំគ្នាទៅតវ៉ានៅមុខផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសុំអន្តរាគមន៍ជួយជំរុញទៅអាជ្ញាធរមូលដ្ឋានឲ្យមកចុះវាស់វែងដីធ្វើបានកម្មសិទ្ធិស្របច្បាប់ជូនពួកគាត់ចាលោកអ្នកស្ដាប់យុតិមេត្រីជនជាដើមភាគតិចភ្នងរស់នៅភូមិក្បាលរមៀសចាស់ឃុំក្បាលរមៀសស្រុកសេសានខេត្តតឹងត្រែងបានប្រទះឃើញសត្វខ្ទីង3ក្បាលនៅក្នុងព្រៃសហគមន៍ក្បែរលំនៅឋានរបស់ពួកគាត់ចាអ្នកភូមិអំពាវនាវឲ្យក្រសួងបរិស្ថាននិងអង្គការសង្គមស៊ីវិលរកមធ្យោបាយដើម្បីការពារសុវត្ថិភាពសត្វខ្ទីងទាំងនោះដើម្បីបម្រើប្រយោជន៍ដល់សហគមន៍លោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋដែលក្រាញននៀលមិនទទួលសំណងពីក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2រស់នៅភូមិក្បាលរមេចាស់ចំនួន58គ្រួសារបានសម្ដែងក្តីរំភើបរីករាយនៅគ្រាដែលពួកគាត់ប្រទះឃើញពពួកសត្វខ្ទីងដែលជាសត្វកម្រជិតផុតពូជចំនួន3ក្បាលមានវត្តមាននៅក្នុងព្រៃសហគមន៍ដែលអ្នកភូមិកំពុងថែរក្សាពួកគាត់រំពឹងថាសត្វខ្ទីងទាំងនោះនឹងផ្ដល់ផលប្រយោជន៍ដល់សហគមន៍ប្រសិនបើមានការអភិរក្សឲ្យបានត្រឹមត្រូវអ្នកភូមិជុំជាដើមភេតិចភ្នងរស់នៅភូមិក្បាលរមាសលោកស្រីស្រាងឡាញ់ឲ្យដឹងនៅថ្ងៃទី8មេសាថាអ្នកភូមិបានប្រជុំសហគមន៍ទាំងអស់ឲ្យបដិញ្ញាថានឹងរកវិធីសាស្ត្រក្នុងការអភិរក្សការពារសុវត្ថិភាពសត្វខ្ទីងនោះឲ្យនៅគង់វង្សក៏ប៉ុន្តែយ៉ាងណាក៏ដោយពួកគេនៅតែបារម្ភព្រោះខ្លាចក្រែងឈ្មួញលួចបាញ់នៅគ្រាដែលសហគមន៍រវល់ការងារស្រែចម្ការត្បិតព្រៃនៅតំបន់នោះមានទំហំធំហើយដូច្នេះហើយលោកស្រីទទូចឲ្យអាជ្ញាធរពាក់ព័ន្ធនិងអង្គការសង្គមស៊ីវិលជួយឃ្លាំមើលសត្វខ្ទីងទាំងនោះវានឹងបានអីទេខ្លាចតែអ្នកក្រៅភូមិទេបងតែអ្នកក្នុងសហគមន៍ក៏បានប្រជុំម្សិលមិញនឹងបើជួបកុំធ្វើឲ្យវាអីចុកវាបន្តពូជក៏បានស្រាប់ហើយតែកុំក្នុងភូមិខ្លាចតែអ្នកក្រៅភូមិទេបងបារម្ភតែអ្នកក្រៅភូមិស្ត្រីដដែលបានបន្ថែមថាសក្តានុពលព្រៃសហគមន៍ភូមិក្បាលរមាសដែលនៅសេសសល់ចុងក្រោយប្រហែលជាង 2000 ហិកតាគឺជាជំរកសត្វព្រៃរស់នៅតាំងពីដើមមកខណៈដែលក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2បានបិទទ្វារទឹកកាលពីចុងឆ្នាំ2017បង្កឲ្យព្រៃមួយចំនួនបានក្លាយទៅជាផ្ទៃអាងទំនប់ទឹកហើយលំនៅឋានរបស់ពួកគាត់រស់នៅត្រូវទឹកលិចទាំងស្រុងលោកស្រីបន្តថារហូតមកទល់នឹងពេលនេះពួកគាត់បន្តរស់នៅលើទីទួលខ្ពស់និងដីចំការក្បែរព្រៃសហគមន៍ទាំងលំបាកវេទនាយើងជជែកគ្នាធ្វើម៉េចយើងនឹងបានការពារឲ្យបានតែសត្វទីងហ្នឹងកុំឲ្យមានជនណាម្នាក់លួចបាញ់បបបាញ់ក៏បានឯកភាពម្សិលមិញនឹងដែរបងតែឯកភាពនឹងគួរធ្វើម៉េចបងនឹងក្រុមការងារយើងជួយផងនឹងធ្វើរបៀបម៉េចឲ្យមានឲ្យនៅគង់វង្សសត្វព្រៃហ្នឹងតែពួកខ្ញុំបារម្ភមួយចំនួនដែរអាស៊ីសេរីបានព្យាយាមតាក់ទងមេឃុំក្បាលរមាសលោកវឿនសម្បត្តិដើម្បីសុំការអធិប្បាយអំពីបញ្ហានេះក៏ប៉ុន្តែទូរស័ព្ទរបស់លោកទេចូលហើយតែពុំមានអ្នកទទួលអ្នកឃ្លាំមើលបរិស្ថាននិងជាអ្នកសម្របសម្រួលអង្គការបណ្ដាញការពារទន្លេ3លោកមេឃមានសន្និដ្ឋានថាសត្វខ្ទីងទាំង3ក្បាលនោះទំនងជាដើរវង្វេងព្រៃដាច់វងឬអស់ជំរករស់នៅដោយសារតែការថយចុះនៃទំហំព្រៃឈើនិងកំណើនមនុស្សលោកថាព្រៃសហគមន៍ក្បាលរមាសគឺជាជំរកសត្វព្រៃរស់នៅជាច្រើនឆ្នាំមកហើយក៏ប៉ុន្តែបច្ចុប្បន្នព្រៃនោះបានរងការកាប់បំផ្លាញជាបន្តបន្ទាប់ហើយបច្ចុប្បន្ននៅសេសសល់តិចតួចដែលសហគមន៍កំពុងប្រឹងប្រែងអភិរក្សផ្ទាល់
លោកអំពីវនីវឲ្យសហគមន៍ព្យាយាមការពារព្រៃឈើជាពិសេសការពារវត្តមានសត្វខ្ទីងដើម្បីលើកកម្ពស់កិត្យានុភាពរបស់សហគមន៍នៅក្នុងកិច្ចគាំពារព្រៃឈើឲ្យបានគង់វង្សដើម្បីជាការរួមចំណែកនៅក្នុងការលើកកម្ពស់បរិស្ថានធម្មជាតិនិងជម្រកសត្វព្រៃ ក្នុងពលខ្ញុំហ្នឹងគឺចង់ឲ្យសហគមន៍ហ្នឹងជាយាមការពារព្រៃឈើហ្នឹងជាពិសេសការពារវត្តមានរបស់សត្វខ្ទីងហ្នឹងឲ្យបានអញ្ចឹងណាវាជាការវត្តមានរបស់សត្វខ្ទីងដែលចូលទៅនៅក្នុងហ្នឹងគឺវាជាការជួយលើកស្ទួយនៃកិច្ចការនុភាពនៃការកិច្ចខំប្រឹងប្រែងរបស់សហគមន៍ហ្នឹងថែមទៀតសូមឲ្យសហគមន៍ហ្នឹងក៏ប្រឹងប្រែងការពារហ្នឹងល្អថែមទៀតណាហ្នឹងណាបើសិនណាជាសហគមន៍ហ្នឹងការពារបានល្អហើយខ្ទីងវត្តមានខ្ទីងមាននៅហ្នឹងគឺថ្ងៃក្រោយទៅវាអាចជួយលើកកម្ពស់នៃជីវភាពរស់នៅរបស់សហគមន៍ដែរដោយសារទេសចរដោយសារអីហ្នឹងគេទៅលេងទៅមើលអីចឹងណាលោកមានបន្ថែមថាវត្តមានសត្វខ្ទីងទាំងនោះនឹងផ្ដល់អត្ថប្រយោជន៍ទៅដល់សហគមន៍នៅក្នុងវិស័យទេសចរនិងជាការដាស់ស្មារតីដល់មន្ត្រីក្រសួងបរិស្ថានឲ្យយកចិត្តទុកដាក់អភិរក្សព្រៃឈើដែលសហគមន៍បានព្យាយាមថែរក្សារហូតមកលោកបន្តថាក្នុងរបាយការណ៍វិយតម្លៃហេតុផលប៉ះពាល់បរិស្ថានរបស់ក្រសួងបរិស្ថានបានចាត់ថ្នាក់ព្រៃសហគមន៍ឃុំក្បាលរមៀសថាជាព្រៃមានសក្តានុពលសម្រាប់សត្វព្រៃរស់នៅនិងជាដែនជម្រកសត្វព្រៃដ៏កម្រជាច្រើនទៀតខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington លោកអ្នកស្ដាប់ជាទីមេត្រីក្នុងឱកាសឆ្នាំថ្មីខាងមុខនេះសង្គមស៊ីវិលនិងប្រជាសហគមន៍មួយចំនួនចង់ឲ្យអ្នកនយោបាយខ្មែរបញ្ឈប់ការផ្ដាស់ប្តូរសង្គ្រាមពាក្យសម្ដីដាក់គ្នាទៅវិញទៅមកការលើកឡើងនេះបន្ទាប់ពីពួកគេមើលឃើញថាអ្នកនយោបាយខ្មែរចេះតែបង្កសង្គ្រាមពាក្យសម្ដីដាក់គ្នាឥតឈប់ឈរបើទោះបីជារដូវកាលបុណ្យចូលឆ្នាំថ្មីជិតមកដល់ហើយក្តីសង្គមស៊ីវិលនិងប្រជាសហគមន៍មួយចំនួនយល់ថាប្រសិនបើអ្នកនយោបាយខ្មែរចេះតែបង្កសង្គ្រាមពាក្យសម្ដីដាក់គ្នាជាបន្តទៀតនោះគឺនឹងធ្វើឲ្យពួកគាត់ខ្លាចរអាមិនចង់ដើរលេងកម្សាន្តនៅតំបន់ផ្សេងតាមចិត្តដែលចង់ឡើយដោយខ្លាចក្រែងមានអ្វីមិនល្អកើតឡើងចាស់ប្រធានមជ្ឈមណ្ឌលអប់រំប្រជាប្រដ្ឋដើម្បីការអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងមានប្រសាសន៍ថាដើម្បីឲ្យប្រជាប្រដ្ឋកាន់តែមានទឹកចិត្តសប្បាយរីករាយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនេះអ្នកនយោបាយខ្មែរគប្បីផ្អាកឬក៏បញ្ឈប់សង្គ្រាមពាក្យសម្ដីដាក់គ្នាមួយលើសិនខ្ញុំក៏សង្កេតឃើញថាពិធីបុណ្យចូលឆ្នាំនេះវាជាពិធីមួយដែលប្រជាពលរដ្ឋចង់សប្បាយដោយពិតប្រាកដដោយគ្មានកង្វល់នៅក្នុងចិត្តបាទហើយជាមួយគ្នានោះដែរក៏គួរតែអ្នកនយោបាយនោះឃើញធ្លាប់ធ្វើកន្លងមកថាមន្ត្រីវោហារសាស្ត្រដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ប្រជាពលរដ្ឋណាបាទកន្លងមកនយោបាយប្រកាសផ្អាកផ្ដោតតាមការចូលឆ្នាំការលើកមុនបាទឆ្នាំមុនចេញថាបើឆ្នាំនេះអាចធ្វើបានជាកម្មប្រសើរហើយកាលពីឆ្នាំ2015ក្នុងពិធីអង្គរសង្ក្រាន្តឆ្នាំថ្មីនៅខេត្តសៀមរាបប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែននិងអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានដឹកដៃគ្នាចូលរួមព្រឹត្តិការណ៍អង្គរសង្ក្រាន្តហើយនឹងបានភ្លក្សអន្សមយៈរួមគ្នាទៀតផងចាស់ក្នុងឱកាសនោះលោកហ៊ុនសែនក៏បានអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរឲ្យចេះរួបរวมសាមគ្គីគ្នាដើម្បីជំរុញឲ្យប្រទេសក្រីក្រមួយនេះមានភាពខ្លាំងរឹងមាំបន្ថែមពីនេះលោកក៏សូមបញ្ចប់ដោយវប្បធម៌ទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីជាដើមចំណែកឯលោកសំរងស៊ីវិញនៅពេលនោះក៏បានលើកឡើងថាវត្តមានរបស់ពួកលោកកាលនោះគឺជាសារមួយបង្ហាញដល់ប្រជាប្រដ្ឋខ្មែរគ្រប់លំដាប់ថ្នាក់ត្រូវចេះសាមគ្គីគ្នាដើម្បីប្រយោជន៍ជាតិទាំងមូលលោកសំរងស៊ីថែមទាំងអំពាវនាវឲ្យប្រកាន់យកវប្បធម៌សន្តានាគ្រប់គ្នាទុកចិត្តគ្នានិងធ្វើអំពើល្អរួមគ្នាដើម្បីតម្កល់ទុកផលប្រយោជន៍ជាតិជាធំចាសកម្មភាពរបស់ប្រធានគណៈបកធំទាំងពីរនៅពេលនោះបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានក្តីរំភើបនិងស្ងប់ចិត្តបានមួយរយៈពេលដែរដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីបើទោះបីជាវប្បធម៌សន្តានារបស់អ្នកនយោបាយទាំងនោះបានត្រឹមតែមួយចម្អិនកំពឹសក៏ដោយចាក្នុងបទសម្ភាសន៍ជាមួយនឹងវិទ្យុអស៊ីសេរីកាលពីយប់ថ្ងៃទី7ខែមេសាអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនៅតែបន្តវាយប្រហារទៅរបបលោកហ៊ុនសែនថាជារបបផ្ដាច់ការបំផ្លាញជាតិនិងធ្លាប់ខ្ចីលុយបរទេសមកបម្រើអំណាចផ្ដាច់ការរបស់ខ្លួននិងបម្រើមហិច្ឆតាឲ្យវៀតណាមទៀតផងដោយឡែកអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចវិញលោកសុកអេសានក៏បានលើកឡើងនៅក្នុងប្រព័ន្ធឃោសនារបស់ខ្លួនដែលបានវាយប្រហារទៅលោកសំរងស៊ីថាជាអ្នកនយោបាយពឹសពុលជាដើម
វិជាសហគមន៍នៅស្រុកមេមត់ខេត្តត្បូងឃ្មុំដែលសុំមិនបញ្ចេញឈ្មោះបាននិយាយថាពួកគាត់បារម្ភណាស់នៅពេលដែលឃើញអ្នកនយោបាយខ្មែរបែកបាក់គ្នានិងចេះតែបង្កសង្គ្រាមពាក្យសម្ដីដាក់គ្នាឥតឈប់ឈរចាំមិនតែប៉ុណ្ណោះសង្គ្រាមពាក្យសម្ដីរបស់អ្នកនយោបាយនេះគឺធ្វើឲ្យពួកគាត់មិនសូវស្ងប់ចិត្តដើម្បីចូលរួមនៅក្នុងពិធីបុណ្យចូលឆ្នាំថ្មីនោះឡើយបាទបើអ្នកនយោបាយទាំងពីរគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងបើសន្តិត្រូវរៃគ្នាប្រកាសជាប្រទេសខ្មែរយើងនឹងលូតលាស់រីកចម្រើននិងពលរដ្ឋមានការសេរីភាពនិងជឿទុកចិត្តអ្នកដឹកនាំអ្នកនយោបាយគ្រប់ហើយគណៈបកប្រឆាំងនិងគណៈបកកណ្ដាលអំណាចពលរដ្ឋនឹងតែងតែគ្រប់ទៅជារៀងរហូតប្រសិនបើអ្នកនយោបាយនៅតែពាក្យមុខជាដាក់នេះគឺពលរដ្ឋមានការលំបាកនិងមានការភ័យខ្លាចចាមន្ត្រីអង្គសមាគមការពារសិទ្ធិនៅអាត់ហុកខេត្តត្បូងឃ្មុំលោកលេងសេងហានដែលតែងតែចុះតាមមូលដ្ឋានសង្កេតឃើញថាពលរដ្ឋពិតជាមានការព្រួយបារម្ភចំពោះស្ថានភាពនយោបាយនៅពេលបច្ចុប្បន្នប្រកបមែនលោកបន្តថាពលរដ្ឋព្រមទាំងសង្គមស៊ីវិលគឺមិនត្រឹមតែចង់ឃើញអ្នកនយោបាយបញ្ឈប់សង្គ្រាមពាក្យសម្ដីក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប៉ុណ្ណោះទេក៏ប៉ុន្តែពួកគាត់ចង់ឲ្យអ្នកនយោបាយខ្មែរបញ្ចប់ការវាយប្រហារគ្នារហូតទៅហើយងាកមកចរចារកដំណោះស្រាយដោយសន្តិវិធីនិងរួបរวมសាមគ្គីគ្នាឡើងវិញដោយប្រកាន់ខ្ជាប់នៅព្រហ្មវិហារធម៌ទាំង4និងគិតប្រយោជន៍ជាតិនិងរាជជាតិធំចាលោកអ្នកស្ដាប់ទីមេត្រីចំណែកឯក្រុមកម្មករកម្មការិនីដែលថៅកែរោងចក្រមិនព្រមបើកប្រាក់ខែឲ្យតាំងពីខែមករាដើមឆ្នាំ2018នេះបានអះអាងថានៅពេលបុណ្យចូលឆ្នាំនេះពួកគាត់គ្មានគម្រោងទៅលេងស្រុកកំណើតដូចជាកម្មករដទៃទេដោយសារតែពុំមានប្រាក់ចាយវាយដូចគេឯងក្រុមសហជីពទាមទារឲ្យថៅកែគ្រប់ច្បាប់ការងារបើកលុយឲ្យកម្មករមុនចូលឆ្នាំដើម្បីឲ្យពួកគាត់មានឱកាសទៅជួបជុំក្រុមគ្រួសារនៅឯស្រុកកំណើតចាសសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកសេកបណ្ឌិតកម្មការនីនៃរោងចក្រ Fergaven Apparel នៅសង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញបានឲ្យដឹងថាពិធីបុណ្យចូលឆ្នាំថ្មីខាងមុខនេះពួកគាត់មិនអាចទៅលេងស្រុកកំណើតបានដោយកម្មករធ្វើការនៅរោងចក្រដទៃទៀតទេដោយសារតែថៅកែជនជាតិកូរ៉េនៅតែមិនព្រមបើកប្រាក់ឈ្នួលឲ្យពួកគាត់ក្រុមកម្មករបានប្រាប់ថាពួកគាត់ភ័យច្រើនបាននាំគ្នាវិចចានឆ្នាំងមុងភួយកន្ទាលមកចងតង់នៅខាងមុខរោងចក្រដើម្បីទាមទារឲ្យមានការបើកប្រាក់ខែព្រោះរយៈពេល3ខែកន្លងមកហើយដែលពួកគាត់មិនទាន់បានទទួលប្រាក់ឈ្នួលដូច្នេះពួកគាត់គ្មានប្រាក់បង់ថ្លៃផ្ទះនិងអ្នកខ្លះទៀតបានជំពាក់លុយធនាគារថែមទៀតផងកម្មការនីម្នាក់លោកស្រីសុកសំណាងប្រាប់ថាពួកគាត់សោកស្ដាយចំពោះការខកខានទៅលេងស្រុកកំណើតនៅឆ្នាំនេះទោះបីជាពួកគាត់បានស្វះស្វែងរកកិច្ចអន្តរាគមន៍ទៅក្រសួងការងារជាច្រើនលើកមកហើយក៏ប៉ុន្តែនៅតែមិនទាន់មានលទ្ធផលឡើយលោកស្រីសុកសំណាងទាមទាររដ្ឋាភិបាលជួយអន្តរាគមន៍ក្នុងរឿងនេះដើម្បីណែនាំឬក៏បង្ខំទៅថៅកែរោងចក្រឲ្យគោរពច្បាប់ការងារនិងគួរចេញមុខមកផ្ដល់ប្រាក់ឈ្នួលឲ្យកម្មករក្នុងរោងចក្ររួចចាំកាត់យកពីថៅកែវិញដើម្បីអាចឲ្យពួកគាត់មានលទ្ធភាពទៅលេងស្រុកកំណើតនៅរដូវចូលឆ្នាំដូចគេឯងបានខ្ញុំផ្ទាល់ខ្ញុំចង់ឲ្យខាងរដ្ឋាភិបាលគាត់មើលពីផលលំបាករបស់អ្នកគ្រប់គ្រងខាងក្រុមហ៊ុន